ទស្សនាជីវិតបន្តមួយដៃជួយរបស់ធនរធីជួយរបស់ធនរធីជួយរបស់ធនរធីអាយូកោសោ1 2 3 4 5 6 7 8ត្រៀមប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងមីយ៉ាន់ម៉ាទឹកទី1 Round 1ទឹកទី1បានចូលមកដល់គោះដៃជាមិត្តភាពគោះដៃជាសន្តិភាពគ្រាមុននឹងធ្វើការប្រកួតនៅលើសង្វៀនគ្រុនគុនខ្មែរតតក្រៅໄປអីចាបាទរហើយយ៉ាងម៉េចទេធនរធីបាទតតផ្លូវក្នុងមួយរន្ទះជើងជូសសម្បត្តិមួយក៏ស្រាលដូចគ្នាគូមធំចេះវាយមិនសូវរហ័សទេបន្តែថា1ដឹង1 2ដឹង2 3ក៏មិនអាចដឹង4ដែរគឺដឹងត្រឹម3តែប៉ុណ្ណោះបាទតតជើងក្រៅមួយពីធនរធីក៏លើកដៃឃុំហើយក៏តតមួយទៀតដេញតតសងមកវិញពីកីឡាករបាទមីណាត់ឬក៏បាទកីឡាករភូមាមីឡាតបាទតតជើងក្រៅមួយពីធនធីបត់កាយអាយ៉ាដូចជាមានគ្រប់ស្នៀតគ្រប់ក្បាច់ឯណាឥឡូវនេះបាទឥឡូវនេះដូចជាមានគ្រប់ស្នៀតគ្រប់ក្បាច់លូកចូលមកដៃហើយក៏តតអាយ៉ាឆក់លើបាទមកដៃសងទៅវិញពីមីឡាតបាទមានដូចគ្នាមានទៅមានមកបោះឆៅនេះអ្នកណាចូលមុនអ្នកនឹងស្អាតហើយអ្នកណាចូលមុនអ្នកនឹងឈឺអ្នកណាចូលមុនអ្នកនឹងដឹងលោកចូលដៃស្ដាំរបស់មីឡាតដើរចូលធុនមីឡាតប៉ះជាមួយនឹងធុនរទីអាយយដំរីថ្វាយផ្កាមិនទាន់ចេញទេតែបែរជាចេញនៅរង្វង់ប្រច័នទាត់មួយនឹងជះជើងជុះសមុទ្រក៏ងាកក្បាលថាធ្វើមិនដឹងធ្វើមិនទាន់លឺហើយក៏ដើរចូលជាបន្តទីពីធុនមីឡាតចូលឆក់ពស់ទឹកក៏ថែមលើមកដៃឆ្វេងទៀតរបស់ធុនរទីមួយសិនតតកាត់តឡាយមួយពីកាលក៏ធុនមីឡាតញាក់មួយរទីពីនឹងជើងរាប់លុកចូលឆក់ក្លាយនេះគិតផុតដូចគ្នាក៏ថែមមកជើងស្ដាំមួយទៀតពីធុនរទីរទីញាក់មួយសិនរទីក៏ញាក់មួយពីធុនរទីលុកចូលដល់រត់ឆ្វេងពីមីឡាតតតែជើងក្រោមប៉ាចំអុចរៈហើយក៏ទល់ដៃពីធុនរទីដកឃ្លាវិញរួមជើងកោឆក់ចូលមកដៃឆ្វេងដល់បារង្វង់ព្រះច័ន្ទរបស់ធុនរទីក៏មិនត្រូវដែរលោកចូលធូនទឹកបាទរង្វង់ព្រះច័ន្ទឆក់កាយមួយអស់ចំហទេបាទកន្លែងនេះគឺថាអស់ចំហទេក៏ញាញ់ទៅវិញដល់ចូលជាបន្តដរិចឆ្វេងដរិចឆ្វេងឆក់ស្ដាំដកស្ដាំហើយក៏រង្វង់ព្រះច័ន្ទបាក់កាយមួយទៀតគេហៅថាព្រះរៀងថ្លែងសូពីធុនរទីធុនរទីបាទក៏ខោឆ្វេងពីធុនរទីដល់ចូលពីធុនរទីបន្តទៀតតតជើងក្រៅមួយដើម្បីសម្រួលស្ថានភាពឬថាបំបែកក្បួនរបស់កីឡាករធុនមីឡាតតតលើមួយទៀតរបស់ធុនរទីធុនរទីញាក់មួយញាក់តាមចង្វាក់ភ្លេងធុនរទីក៏លើកដៃទល់ដរិចឆ្វេងពីដៃសម្រាប់កីឡាករមីឡាតឆក់អស្ដាមួយទៀតក៏ប៉ះចំប្រដាប់ហោមរទីបាទចាំប្រដាប់ហោមរទីប៉ុន្តែមិនធ្ងន់ទេបាទល្មមនឹងបេះសមត្ថភាពនេះសិនកັບគុលនឹងជួយម៉េចគាត់ផ្លូវខាងក្នុងពីធុនរទីញាក់មួយដៃក៏លើកឃុំជាប់ជានិច្ចព្រោះថាมันអាចប្រហែលម៉ាត់ចូលធុងទឹកមួយរបស់កីឡាករបាទពីរកីឡាករធុនមីឡាតដើរចូលរទីក៏មិនថយណាស់ណាដែរមីឡាតលើកដៃទល់ជលោញាក់មួយសិតគុំបំបោលក្រៃមកដល់ដោយប្រត្រាទាត់កាត់ត្រឡាចមួយពីរទីចប់ទី1
អ្នកឲ្យទឹកចេញក្រៅ Second out ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងមីយ៉ាន់ម៉ាទឹកទី2 Round 2អរគុណរីរីទស្សនាទឹកទី2ញាក់បុយពីទុយមីណាបុយដៃស្ដាំរបស់ធុនរទីតួតជើងក្រៅពីធុនរទីបុយដៃស្ដាំស្រស់ស្រាលពីទុយមីណាសងស្ដាំទៅវិញរបស់ធុនរទីអូយបាទទស្សនាជីបន្តបុយដៃជួយរបស់ធុនរទីជួយរបស់ធុនរទីជួយរបស់ធុនរទីអាយូកោសោ1 Amazing 3អរចាមែនតើអរចាមែនតើ6ធុនរទីធ្វើបាន7 8បន្តការប្រកួតបន្តការប្រកួតបុយដៃជួយរបស់ធុនរទីអាយូអត់ទេបាទពិតជាសាកសមជាអធិរាជបោះឆាយ